សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំមានមុខម្ហូបឆាសណ្តែកគួរសាច់គោចង់បង្ហាញលោកអ្នកគ្រឿងផ្សំមានសាច់គោសណ្តែកគួរការ៉ុតខ្ទឹមសចិញ្ច្រាំស្ករសអំបិលប៊ីចេងប្រេងខ្យងនិងប្រេងសណ្តែកដំបូងយើងយកសាច់គោមកដាក់ជាមួយនឹងគ្រឿងផ្សំរបស់យើងមានអំបិលស្ករសប៊ីចេងនិងប្រេងខ្យងកូរចូលគ្នាឲ្យសព្វទុកមួយដៃបន្ទាប់មកចាប់ផ្ដើមដាក់បំពងខ្ទឹមសឲ្យក្រហមចាឆាឲ្យរាងឈ្ងុយបន្តិចចាពេលខ្ទឹមក្រហមហើយឥឡូវយើងចាប់ផ្ដើមដាក់ទឹកគោដែលយើងផ្សំគ្រឿងហើយចូលចាចាប់ផ្ដើមឆាយើងចាប់ផ្ដើមដាក់សណ្តែកគួរនិងការ៉ុតចូលបន្ទាប់មកកូរឲ្យវាចូលគ្រឿងបានល្អយើងបន្ថែមទឹកបន្តិចចូលទៅក្នុងឆារបស់យើងរួចហើយគ្របគម្របចាទុករយៈពេលប្រហែល3នាទីទើបយើងបើកគ្របមកចាយើងចាប់ដើមឆាត្រឡប់ចុះឡើងដើម្បីឲ្យសណ្តែកគួររបស់យើងឆ្អិនល្អចាយើងឆារហូតដល់សណ្តែកគួររបស់យើងផុយល្អមុខម្ហូបឆាសណ្តែកគួរសាច់គោរបស់យើងបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ